បាទសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងមេរៀនទី3បាទថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់tool ដែលមួយ tool មួយដែលមានឈ្មោះថា design bar tool ឬក៏គេហៅថា tool bar នេះបាទអូខេឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅបង្ហាញអំពី tool design នេះបាទតោះមកយើងចុចចូលពាក្យ design មកឥឡូវខ្ញុំបង្កើត select កិច្ចការថ្មីមួយទៀតខ្ញុំលុបអានេះចោលបាទអូខេនៅក្នុង design bar tool នេះគឺអ្នកតោះគេក្លែកមើលឃើញនេះគឺប្រភេទនៃ slide វាឬក៏ប្រភេទ template ដែលវាមានស្រាប់នៅក្នុងការយើង design slide បាទយើងមានគម្រោងផ្សេងៗគ្នានេះយើងអាចចុចចូលមកក្រោមនេះបាទវាមានច្រើនអូខេសិតតែជាស្អាតបាទអូខេថតខ្ញុំយក slide មួយនេះបាទអូខេអ្នកនរឃើញវាដូរទៅជា slide ហ្នឹងតែក្រោយគឺយើងអត់អាចកែបានទេបើសិនយើងចង់កែយើងចុចចូល slide master នេះបាទ slide master នេះយើងអាចកែបានអូខេយើងចូលនេះវិញនៅក្នុង design tool នេះគឺវាខ្លីទេអ្វីដែលផ្ដោតសំខាន់គឺវាផ្ដោតទៅលើ template នៃទម្រង់ slide របស់យើងមាន template ផ្សេងៗបាទហើយ tool ទី2នេះគឺ slide size នេះបាទ slide size នេះជាទៅគឺទំហំ standard របស់វាគឺ 4.3 នេះបាទហើយមួយទៀតគឺ landscape នេះ landscape គឺ Van screen នេះគឺទំហំ 16.9 អានេះទំហំសម្រាប់ YouTube គឺវាត្រូវទំហំ video ហ្នឹងគឺទំហំ slide គឺវាត្រូវក្នុង YouTube មកហើយជាទូទៅគឺយើងយកអា slide ក្រោមនេះដើម្បីយើងអាចក្នុងការរៀបចំ slide របស់យើងគឺជាដាក់ទៅព័ត៌មានយើងដាក់បានច្រើនបើមិនសិនយើងយកអាននេះដាក់ទៅវាតូចអូខេឥឡូវខ្ញុំសាក់ដាក់ខ្ញុំដាក់អូខេនេះខ្ញុំតឡើងដាច់គម្លាតអក្សររបស់យើងអស់អញ្ចឹងខ្ញុំយកអាដើមវិញបាទអូខេហើយក្នុងនេះគឺយើងអាចកំណត់ក្រៅពីលក្ខខណ្ឌទាំងពីរនេះគឺយើងអាចកំណត់បានបាទខ្ញុំចុចចូលហើយកំណត់ slide នេះមកបាទវាមានច្រើនប្រភេទនៅក្នុងនេះវាមាន slide ជា letter មាន A4 មាន A3 មាន A6 អញ្ចឹងមកបាទវាមានតាមប្រភេទវាហ្នឹងអូខេតែនេះដែលខ្ញុំបន្តវាទំហំវាយ៉ាងនេះហើយបាទនៅក្នុងនេះវាមានលក្ខណៈជាប្រភេទ portrait និង landscape បាទដាស់ផ្ដេកដាស់បញ្ឈរហ្នឹងបាទហើយនេះក្នុងនេះមានតែប៉ុណ្្នឹងទេហើយ tool ចុងក្រោយនេះគឺ format background នេះ format background នេះយើងចុចចូលនេះមកបាទ format background នេះគឺវាផ្ដោតសំខាន់ទៅលើ background ដែលយើងចង់ចាក់ពណ៌នៅក្នុងនេះបាទឥឡូវខ្ញុំឧទាហរណ៍ខ្ញុំចាក់ពណ៌នៅក្នុង background ខាងពណ៌នេះខ្ញុំចង់ដូរពណ៌ផ្ទៃវាបាទចុច gradient មកបាទក៏ចុច gradient វាចូលដល់ពណ៌នេះហើយក្នុងនេះយើងអាចដូរបានយើងក៏ចុចលើនេះមកហើយបន្ទាប់មកយើងក្លែកទៅមើលពាក្យថា color នេះយើងចុចទៅលើ color នេះមកបន្ទាប់មកយើងរើសពណ៌ដែលយើងចង់បានថយនេះពណ៌គេពណ៌នេះមួយហើយខ្ញុំទីនេះមកបន្តិចក្រោយខ្ញុំដាក់ពណ៌សពណ៌ pastel ចឹងមកបាទនេះខ្ញុំដាក់3ពណ៌ខ្ញុំបើសិនយើងចង់លុបវាមួយយើងចុចសញ្ញាខ្វែងនេះក៏បានឬក៏យើងទាញចេះក៏បានដែរបាទឥឡូវខ្ញុំថែមទៀតយើងក៏ចុចលើនឹងទៅខ្ញុំដាក់ពណ៌នឹងផេះចេះបាទហេបាទហើយខាងក្រោមនេះ transparency នេះមានន័យថាប្រតិភាពនៃច្បាស់របស់យើងចង់បង្ហាញប៉ុណ្ណាបាទអានោះមានន័យថាបើយើងចុចថតយើងคลิกលើពណ៌ប្រភេទនេះយើងទាញលើវាទៅវាប្រេពេលអត់ស្អាតច្បាស់វាអត់តែចេញជាប្រភេទពេកទេបើសិនយើងចូលបើសិនយើងទាញអស់នេះវាប្រភេទចំពណ៌ស្តង់ដារវាមកបាទអានេះយើងអាច scroll ទាញចង់ទាញឡើងបានបាទនេះពលឺចង់ដាក់ភ្លឺងឹតហើយអាខាងលើនេះ direction នេះគឺមានន័យថាលក្ខណៈជាពណ៌ដែលយើងចង់បង្ហាញពីពណ៌សមុនពីពណ៌សនៅខាងក្រោមឬក៏ពណ៌សនៅខាងលើឬក៏នៅចំហៀងឬក៏ពណ៌ថយខ្ញុំចង់ដាក់ពណ៌សនៅចំហៀងខាងស្នាមដៃនេះស្នាមនៅខាងលើបាទអញ្ចឹងពណ៌សវាលុតនៅខាងលើនេះគឺអាចដូរឆ្លាស់បានបាទក្នុងនេះជាពណ៌បន្ថែម
ក្រៅពីពណ៌ដែលយើង add នេះបាទអានេះយើងអត់អីទេយើងអត់សំខាន់ប៉ុន្មានទេបាទហើយនៅក្នុងនេះវាមានលក្ខណៈដាក់នេះយើងដាក់តាមពណ៌ទេបាទអាខាងលើនេះយើងដាក់តាមតាមពណ៌ទៅបាទហើយអា credit នេះវាយកហើយទៅមក picture នេះគឺយើងមានន័យថាគឺយើងចង់បញ្ចូលរូបភាពនៅក្នុង background របស់យើងបាទក្នុង background របស់យើងចង់ដាក់រូបភាពអញ្ចឹងអ្នកដែលគាត់ចូលមើលឬក៏ download slide របស់យើងអត់អាចកែប្រែរូបភាពយើងបានទេអញ្ចឹងយើងចុចទៅលើនោះហើយទៅមកយើងចុច file ឬក៏ online មកឥឡូវខ្ញុំចុច online ដល់សារខ្ញុំមកបានសិនទៅអញ្ចឹងលើ online មកហើយឥឡូវខ្ញុំរកកុំឲ្យខាត់ទៅយើងយករូបផ្លែប៉ោមនេះ Apple នេះឃើញមើលយករូបនេះមួយ insert ឃើញតាមនេះដល់ឃើញរូបនេះវាផ្លែប៉ោមវាធំភាសាយើងអត់ទាន់សេរីហើយឥឡូវខ្ញុំទាញវាឃើញទាញវាតូចនេះទាញវាតូចទាញខោចូលក្នុងចិត្តទេឃើញទាញវាផុតទៅលើចេះឃើញទាញនេះមកក្រោមបន្តិចបាទពេលនេះយើងបានរកbackground ជា Apple នេះដូចនេះគឺយើងអាចកែលើនេះបានទេបាទភាសាយើងចាក់លើលក្ខណៈវាជា background បាទបន្ទាប់មកនេះខាងក្រោមនេះគឺលក្ខណៈជាបន្ទាត់អូខេក្នុងនេះបន្ទាត់ផ្សេងនេះនេះយើងអាចដូរពណ៌បានយើងអាចដូរពណ៌ដាក់ទៅជាពណ៌ក្រហមចាំមកហើយបន្ទាត់នេះក៏ប្រែប្រួលតាមពណ៌ហ្នឹងទៅបាទអូខេនេះគឺបន្ទាត់ស្អាតបាទយើងអាចមើលបន្ថែមបានអូខេហើយចុងក្រោយនេះគឺ high background graphic មានន័យថាក្នុងការ design បន្ទាត់ឬក៏អក្សរនៅខាងនេះគឺវា high ចោលហ្មងបាទឃើញទេអូខេក្នុងនេះគឺមានតែប៉ុណ្្នេះទេបាទកុំភ្លេចតាមដាននៅទស្សនាវីដេអូបន្តិច4មេរៀនទី4បាទអរគុណច្រើនសម្រាប់ការទស្សនាក្នុងវីដេអូនេះ